cùng tai riêng tai này nín có miên tháng ngày đôi đàm lại nà pi phúc không ai trong đã rùm rần cái phiệp ai cả chốn mô rọc nhung hai prang rần cách kinh ngay đo trong phai đây có khmin này mình ai chỉ phồn ban là snai bay băng chắp trên chia phèn ong hà cùng có đai mình ai đôi đau bên ong bèl về lia ong snam nhớ nhầm thay lô miên tình phê đôi liêng cài bèl bóng cha chân xóa tai sro má snam snai cái sro lan rộp khai rộp cho năm bát đêm khói chất ong bèl pi niêng ong cái đây sông ọc sóng khâm yang ngà không prang to tua gió ca bật chữ chắp bôn na mình bỏ bóng chí văn chỉ im cắt chân lúa đông lòng Nhà mình hộp một mũi bán này phải giặt uống Ông Tương cho vui lên mấy cái đái ôm mũi tên áนู่นดาวันcái nơi chỉ mùi nào cái nó mơ tớ mình có đôi sân snack cái gì mày sân snack kho bị thoa mà năng cái thế không ơi chia cho bài nghe chỉ mùi cái mới có chỉ cầm ca nghe không Xong tốt không? Đã ở chăm du Mày nắng nhâm chọc tục tặc chứ bùa Ok, bạn chân thì chắc em liên món hả chăng? Chẳng ai cái sạp ở dân cứ vì sầm khăn cứ vì dân mi tam bản này chẳng hay dân thử tiền ở chụp ba tích má tha cái này ní dân thật cái này ná phụ bỏ chụp ba té vì bà bạn không ca to tiền mình đăng ấy tê dục mình chụp kia hai nên mà tao chất tiến hai kê từ chụp tao tập bàn sọc dương mình đang thả kê là bộ ca nghĩ thế ấy cha còn phong từ tam plơ từ chụp hai
កុំជប់គ្នាញឹកពេកអីព្រោះថាណាវីឥឡូវគឺគេកំពុងតែសង្ស័យយូរម្ដងបានហើយអូខេជួបគ្នានៅកន្លែងចាស់ហើយកន្លែងនេះវិញក៏ដូចគ្នាបើសិនជាគាត់ឆែកឲ្យធ្វើត្រូវទេវាពិបាកហើយកន្លែងនេះក៏ចឹងដែរអញ្ចឹងមុននឹងយើងនេះច្បាស់យើងត្រូវក៏ដល់ពេលឲ្យការច្រើនដងគឺយើងត្រូវមើលបញ្ជាក់វាច្រើនដងតិចមកបញ្ជាក់ជាមួយនឹងកន្លែងនេះហើយនៅកន្លែងនេះថាវានឹងត្រូវគ្នាអត់ណានាងនេះខ្ញុំខំបញ្យល់ឡើងមកកណោរបបចិត្តជួយសាប់ហ្នឹងហើយជួយយកចិត្តទុកដាក់តិចបានអត់នេះការងារមិនជារឿងលេងសើចទេហើយបើនាងបញ្យល់ទៅខែរឿងបញ្យល់នេះជារឿងរបស់នាងអីបើឈឺចាប់ឯនឹងរឿងខ្ញុំចុចទូរស័ព្ទហ្នឹងហ៎អាយខ្ញុំបញ្យល់មិនបើរបបជួយទូរស័ព្ទហ្នឹងគ្មានណាគេបរិបដាចុចទូរស័ព្ទបដាអញ្ចឹងឯងនិយាយឆ្វេងចេញស្ដាំនេះខ្ញុំបរិបមនុស្សមិនមែនបរិស័កកបីទេមកពីនាងហ្នឹងឯងបញ្យល់វាមិនកើតខ្ញុំស្ដាប់វាមិនយល់អញ្ចឹងហើយនៅមកក្រុមបានទេណាអាយយល់មិនបកក្បាលនឹងមកជាមួយនឹងទូរស័ព្ទអីហ្នឹងទោះបីជាគ្រូធាក់លើថាបើអឺថាប្រចាំណាក៏ជួយមិនបានដែរដោយសារតែអីព្រោះតានេះវាគិតតែរឿងមួយយ៉ាងអញ្ចឹងហើយគួរតែយល់ផងឈប់រៀនជាមួយនាងឯងទៅរៀនមួយបងកណាន់វិញរៀនជាមួយបដាល្អដូចជីចាស់ឈប់ក៏ឈប់ហ៎គិតថាខ្ញុំត្រូវមែនក ុំមកក្រុមបាពេកណាឲ្យដឹងផងទៅថាយើងនេះខ្សែធំចាស់វិសាប៉ុណ្ណាក៏ដោយបើធ្វើចរិតភ្លើធ្វើចរិតតកែដាក់យើងណាប្រយ័ត្នតែដេញអប់ពីរបស់មកផ្ទះហើយអញ្ចឹងក៏សាអើហើយបើចង់រៀនបន្តគួរតែមើលអញ្ចឹងហើយខ្ញុំរវល់ខ្ញុំមានត្រូវទៅក្រៅមកប្រើបខំឯងរៀនធ្វើដូចវាហ្នឹងម៉ែឯងអញ្ចឹងណាបើយើងជាម្ចាស់ក្រុមហ៊ុនវិញណាគាត់ជាតត់ក្បាលចោលយូរឯងចាំមើលចុះថ្ងៃណាមួយគង់តែខ្ទេតរបស់យើងឯងមើលទៅដូចជាមិនសូវស្រួលសោះឃើញឲ្យភ្នែកបង្ណាន់ដល់ហើយណាគេក៏ដោយចង់មករវល់ជាមួយបង្ណាន់ណាត្រូវតែជួបយើងបងកណានបងអូនស្រីដែលសែនល្អរបស់បងសុំរៀនការងារជាមួយផងចូលតើណាមកក៏អត់នៅកន្លែងធ្វើការចឹងបងណាននេះម៉ោងជិត 9 ទេតាគួរតែមកដល់វិញទេអូចិនដាអាឡូវីមិនអីការងារមិនអីមានអីអត់តែចិនដាជាមនុស្សឆ្លាតបងគិតថាចិនដាមិនយូរទេនឹងធ្វើបានទេខ្ញុំយល់ច្រើនដែរបងប៉ុន្តែបងណាន់មានទៅរកមកឯងអត់បងណាន់ទៅកន្លែងធ្វើការអូនឯងនៅក្រុមហ៊ុនមួយគ្នាធ្វើការមួយគ្នាមិនមកសួរបងវិញគិតថាព្រឹកមិញនោះបងណាន់គាត់ជូនបានទៅកន្លែងធ្វើការគាត់ដាក់ខ្ញុំហើយគាត់ទៅវិញប៉ុន្តែមកដល់ឥឡូវអត់ទាន់ឃើញគាត់ទៀតអត់អីអញ្ចឹងប៉ុណ្ណឹងចុះណាចាំមើលបងខសួរ
ចាបង អាឡូបងវី អូវ៉ាន់នៅណាហ្នឹង អើមើលគាត់សួរនៅកន្លែងធ្វើការហ្នឹងអីមានការអីមែនបងគាត់ថាខ្ញុំហ្នឹងទៅលួចដើរលេងនៅណាអីកុំបារម្ភបងអូនស្រីបបម្នាក់នេះល្អណាស់អត់ចេះទៅណាផ្លេចផ្លាស់ហេ អូមានណាបងគ្រាន់តែសួរហ្នឹងណាថាអូនឯងដល់កន្លែងធ្វើការនៅព្រោះបងជិះតាមផ្លូវឃើញផ្លូវស្ទះខ្លាំងណាស់ណា ដល់កន្លែងធ្វើការយូរឯតាបងសួរបែបនេះប្តីកំហុសរបស់បងកិច្ចតាណាទៀតឯមែនតែខ្ញុំគិតថាប្រហែលជាមិនហ៊ានទេព្រោះព្រឹកមិញនេះខ្ញុំលត់រៀងខ្លាំងដែរ អូនប្តីបងគាត់តែធ្វើការមិនបានតាមតែចាក់កំហុសប្តីបងរហូតចឹងបងប្រាប់អីតាថាប្តីបងឥឡូវហ្នឹងកែអីសូម្បីតែថ្ងៃមុនដាមីគេមករករឿងក៏ប្តីបងនេះដេញគេទៅវិញដែរ មិនបានចាប់កំហុសទេតែនិយាយទៅក៏ព្រោះតែបារម្ភពីបងឯងច្រើនជាងអញ្ចឹងខ្ញុំធ្វើការសិនណាបងការងារកំពុងតែបញ្ញាប់ហ៎ អូអូខេអូខេ ពេលនេះនៅខាងក្រៅមកជជែកការងារជាមួយភ្ញៀវមានការអីមែនវីឬមួយក៏ឲ្យគ្នាទៅទទួលឯងទៅផ្ទះវិញ អូអត់ទេគ្នាមកដល់ផ្ទះហើយតាគ្នាគ្រាន់តែខលទៅចង់ដឹងហ្នឹងណាថាឯងនៅណាទៅដល់ណាដល់ណីអីព្រោះថាគ្នាបារម្ភ អូហូពួកម៉ាក់ខ្ញុំពិតជាល្អមែនតែពេលនេះរវល់នៅខាងក្រៅបាត់អីអញ្ចឹងចាំពេលល្ងាចជួបគ្នាណាឯង អូខេហេតុអីគ្រប់ពេលដែលកណ្ដាលបាត់ទៅក្រៅកប់ជួនជាមួយនឹងលីយ៉ាដែរណា នេះឯងអត់តន់គេងហ៎កុំប្រាប់ណាថានៅតែសេដាច់យប់ដីឲ្យនៅផ្ទះសំណុកហើយនៅធ្វើខ្លួនរវល់ថ្ងៃរវល់ទាំងយប់នេះពិតជាអច្ឆរិយៈមែនមិត្តភក្តិខ្ញុំ មែនហើយគឺនៅវាកម្ពុជាមនុស្សហើយប្រតិមិនក៏មិនស្ដាប់ដែរ អត់មានអីពិបាកទេការងារដែលយើងធ្វើគឺយើងស្រឡាញ់ហើយវាក៏ជាផ្នែកមួយដែលធ្វើឲ្យយើងមានក្តីសុខក្នុងជីវិតដែរចុះមិនអ្នកទាំងពីរមកជាមួយគ្នាបាន ពួកយើងអត់បាន គឺគ្នាមកដល់ហើយក៏ចែកដន្យអីកណ្ណាន់មកដល់ដែរគឺស្របគ្នាហើយគ្នាមុនហ្នឹងទៅដាក់ស្រាក្រហមជាមួយភ្ញៀវជ្រុលមកដល់រហូតដួលដែរក៏បានកណ្ណាន់ជួយទប់កុំអីហ្នឹងស៊ីអត់បាត់ដែរ យើងនឹងក៏ប្រកែដែរគ្រូអត់ចេះផឹកទេប្រយ័ត្នថ្ងៃក្រោយគេបញ្ច្រកស្រាស្វឹងយកទៅធ្វើស៊ីបាត់ទៅ កំពុងតែរកអ្នកធ្វើស៊ីហ្នឹងហើយពួកអីឥឡូវនេះកំពុងជូរមាត់
បងណានមិនបងនៅនឹងវិញខែងមុនហ្នឹងបងនៅលើអី គឺមិញបងឃ្លីនទឹកបងក៏ចុះមកក្រោមយកទឹកញ៉ាំចៃដន្យអីក៏លឺរាយាគេល្អក៏ចុះមកមើលទៅណាមួយក៏មិនស្គាល់បងក្អៅយើងវាខូច មែនហើយហើយសុំកុំឲ្យដូចអីដែលខ្ញុំគិតឲ្យសោះខ្ញុំពិតជាពិបាកទទួលយកខ្លាំងណាស់មួយជីវិតនេះអ្វីដែលខ្ញុំខ្លាចបំផុតគឺរឿងនេះឯងមកខាងជាប្តីមកខាងទៀតជាមិត្តភក្តិសម្លាញ់ ឡូម៉ានិតនិយាយចឹងណាវ៉ាន់នៅកន្លែងធ្វើការឲ្យបកកអត់ហ្នឹងហ៎ បកកទេយើងទៅតែនិយាយទូរស័ព្ទជាមួយគ្នាមួយនេះឯងហើយឯងកើតអីសុកសួរនាំពីសង្សាររបស់គ្នា បើអញ្ចឹងអត់អីទេប្រហែលជាយើងនេះមើលច្រឡំមនុស្សហើយ ច្រឡំអីហើយទៅឃើញអីមកនិយាយច្បាស់លាស់តិចមើលស្ដាប់ទៅដូចបន្លំមិនដឹងទេ មានអីទេប៉ុណ្ណឹងបានហើយណាបងវីទេមកឡូបងវី អាចនៅទទួលបងនៅផ្ទះបានទេបងចង់ទៅញ៉ាំអីនៅខាងក្រៅហើយជជែករឿងការងារបន្តិចហ្នឹង បាទបងបាទខ្ញុំទៅដល់ហើយបាទបាយបាយបង ហាមឲ្យរឿងមួយនេះបាច់ការចិត្តដាច់ខាតបើសិនជាណាវីដឹងខ្ញុំក៏បាច់ស្ដាប់ជាមិនខានមួយរយៈនេះណាវីគឺគេចាប់ដល់សង្កេតខ្ញុំហី ខ្ញុំធានាថាគ្មានអ្នកណាគេដឹងក្រៅពីពួកយើងពីអ្នកអីតែបើវាជ្រុលបាច់ឃ្លីពិតមែនវាបាច់ឃ្លីយូរហើយវាមិនទៅបាច់ឃ្លីឥឡូវទេហើយកន្លែងនេះក៏គ្មានអ្នកស្គាល់ដូចគ្នាវានឹងអត់កម្បាំងរហូតដែរ កុំធ្វើប្រហែលអសោះព្រោះណាវីគឺជាមនុស្សឆ្លាតខ្ញុំចង់សម្ប្រាយនាងដល់ពេលនោះនាងនឹងដឹងថាមិត្តនាងស្រឡាញ់នាងខ្លាំងប៉ុណ្ណាសូម្បីតែប្តីក៏ជួយការពារឲ្យ ខ្ញុំពិតជាសរសើរនាងពិតមែនរីយ៉ាលក្ខការមកចិត្តល្អណាស់ គួរឲ្យស្រឡាញ់អត់ អត់មកមកទេ ពួកយើងញាប់ទៅវិញទៅកុំឲ្យមានគេសង្ស័យ អូខេនាងទៅមុនទៅ វ៉ាន់មកយ៉ាងម៉េចបាន ភ្លេចខ្លួនទៀតហើយ ឲ្យបងសុំទោសណាមកបងត្រីអពេកហើយវ៉ាន់មកជាមួយណាគេណាកន្លែងធ្វើការឆ្ងាយទាំងអីខំមកទៅអីនេះទៅមកបងចង់ឲ្យវ៉ាន់ពិបាកណា មានអីពិបាកចេញពីធ្វើការមកចង់ឈាម10000អ្នកជំងឺតិចហ្នឹងឯងមកយាយបងធូរខ្លះនៅ បានធូរអីគឺឌីណាទិញថ្នាំឲ្យលេបហើយបានញ៉ាំបបរក្តៅទៅក៏បាច់ញើសស្រួលខ្លួនវិញហើយគាត់ថាថ្ងៃទៅធ្វើការវិញព្រោះត្រូវប្រញាប់ការងារឲ្យអតិថិជន គួរតែសម្រាប់មួយថ្ងៃទៅចង់ចំណេញប្រយ័ត្នខាតណាហើយនេះអូនទិញអីយកមកផ្ញើកុំឲ្យញ៉ាំតែបបរឃើញលោបាក់កម្លាំង អូយសង្សារណាគេអ្នកគួរស្រឡាញ់ម៉េះហើយអត់គិតចូលទៅក្នុងផ្លែទេបងអត់សូវស្រួលខ្លួនអញ្ចឹងយ៉ាហើយណាក៏មើលថែមួយផ្លែក៏អស់ចិត្តដែរហើយបងធ្ងន់ដៃអ្នកញ៉ាំខ្លួនឯងមិនកើតទេនេះ រំអួយហ្នឹងឯងផ្ដាសាយហ្នឹងតាក់តងអីជាមួយដៃហើយណាមួយមនុស្សប្រុសមនុស្សស្រីនៅតែ2នាក់វាអត់សូវសម អូខេអញ្ចឹងប៉ះដៃតិចក៏បាន ណូ អូគ្រាន់តែប៉ះតិចសោះក៏មិនបានដែរសង្សារខ្ញុំវាក៏កំណាញ់ម៉េះប៉ះសក់ក៏មិនបានប៉ះដៃក៏មិនបានប៉ះអីក៏មិនបានទាំងអស់ចង់អោបយកកម្លាំងចិត្តតិចក៏មិនបានអញ្ចឹងខ្ញុំសុំអោបតិចមកណា ទេ
អូនត្រូវប្រាប់ច្រើនដងហើយអូនប្រាប់ឲ្យថាអត់តន់ដល់ពេលស្រឡាញ់កូនស្រីគេរៀងប្រហែលតិចអី អូនមានបានទៅក្រៅមួយនៅគេអត់ ហេតុអី គឺឌីណាប្រាប់បងនឹងថាឃើញអូននៅក្រៅ អត់ទេអូនមានតាណាយើងបាននិយាយទូរស័ព្ទមួយគ្នាហើយបងក៏ដឹងដែរថាអូននៅកន្លែងធ្វើការត្រូវអត់អញ្ចឹងបងឆាប់ទៅញ៉ាំបាយអូនបានឆាប់ទៅធ្វើការវិញ លោកធានទៅមកពីណាមិនបើខ្ញុំតាក់តោចូលអញ្ចឹងតាណាមកណាអត់មានប្រាក់ម៉ាត់សោះហេតុថ្មនេះហើយតំចូលកន្លែងការងារលោកធានកំពុងកាត់អី ម៉ាលីជាលេខារបស់ខ្ញុំឬក៏ជាអីឲ្យប្រកាស គឺជាលេខា ខ្ញុំថាម៉ាលីនេះធ្វើការងារហួសទូនាទីអីខ្ញុំចង់ទៅណាវាជារឿងរបស់ខ្ញុំជាមនុស្សមិនមែនក្រោមការគ្រប់គ្រងរបស់ម៉ាលីនោះទេមុននឹងនិយាយស្ដីឬក៏ប្រតិកម្មអីមួយខ្ញុំណាគួរតែគិតពីឋានៈរបស់ខ្លួនឯងផងគឺខ្ញុំសុំទោសផងលោកប្រធានដោយសារតែខ្ញុំបញ្ញាប់ការងារយកឯកសារលោកប្រធានសញ្ញាណាមួយខ្ញុំបាត់លោកប្រធានយូរពេកទៅខ្ញុំបារម្ភហើយក៏ចង់ឲ្យលោកប្រធាននេះមានបញ្ហាការងារជាមួយថ្នាក់លើដែរមិនចាំបាច់បារម្ភទេមុននឹងខ្ញុំទៅណាឬធ្វើអីខ្ញុំបានចាត់ចែងការងាររួចរាល់អស់ហើយខ្ញុំក៏ដឹងថាអ្វីដែលខ្ញុំគួរធ្វើឬក៏មិនគួរធ្វើដែរខ្ញុំសុំទោសលោកប្រធានណែឯកសារគឺនៅក្នុងបន្ទប់របស់ខ្ញុំចឹងចាំខ្ញុំទៅសញ្ញានៅខាងក្នុងក៏បានដែរចឹងអត់អីលោកប្រធានចូលទៅក្នុងបន្ទប់ចាំខ្ញុំហើយចាំខ្ញុំទៅរៀបចំឯកសារជូនណាមួយក៏ចង់ឲ្យលោកប្រធានមកខាត់ពេលអង្គុយចាំខ្ញុំដែរចុះសិនខ្ញុំអាចចាំបានបើសិនជាមានការងារអីដែលខ្ញុំអាចជួយអ្នកនាងបានខ្ញុំនឹងជួយព្រោះខ្ញុំដឹងថាលេខារបស់ខ្ញុំម្នាក់នេះធ្វើការច្រើនហើយក៏ហត់នឿយដែរអញ្ចឹងកិច្ចការអីដែលខ្ញុំអាចជួយខ្ញុំនឹងជួយអានឆាប់ចប់តាមលោកប្រធានចាស់អូយចាំខ្ញុំយូរអត់ អត់ទេបងទៅតែមកឈរចាំបាយមិញនេះឯងហើយឌីណាក៏មកដល់សេវាលះហះតន់ចិត្តរបស់គេណោះអាចធ្វើជាពូរត់ឡានឈ្នួលបាននិយាយអញ្ចឹងមនិតគេយ៉ាងម៉េចហីមនិតគេផ្ដាសាយធម្មតាទេបងអត់មានអីធ្ងន់ធ្ងរទេការដែលអត់បានទៅកន្លែងធ្វើការព្រោះខ្លាចឆ្លងទៅក្រុមការងារតែស្អែកហ្នឹងគេចូលធ្វើការវិញហើយនេះគិតបានវែងឆ្ងាយរបស់គេណោះនិយាយអញ្ចឹងឌីណាតនេអត់សួរឲ្យហើយក្រែងលោមានណាត់ជួបជាមួយនឹងមនុស្សសំខាន់ខ្លាចថាបងរំខានពេលវេលាផ្អែមល្ហែមរបស់ឌីណាចេះតែថាឲ្យបងខ្ញុំមួយថ្ងៃរវល់ជាមួយការងារតែប៉ុណ្ណឹងពូវ័យពេញធ្វើការអត់ចង់គិតរឿងស្នេហាទេព្រោះខ្លាចគេធ្វើបាបនេះឌីណាមើលពិភពលោកហ្នឹងក្នុងផ្លូវអាក្រក់ពេកហីនៅល្អដូចឌីណា
mình miên sấy na mà bong đi na tê Giang sẵn ha miên sầm mặt tập hiệp ca nghĩ còn là o miên tai sấy sờ bà ốc tốc បើបងជ្រើសរើសបងរើសយកខ្ញុំហ្មង អូមិនអាចទេបងមានប្តីហើយហ្នឹងទុកឲ្យកំមុំគេជ្រើសយកឌីណាវិញបងស្ត្រីមេផ្ទះគេធៀបចោលហើយតែហាមធ្វើបាបចិត្តកូនកំមុំគេណា ខ្ញុំណាតើដែរក្បត់ចិត្តគេហើយធ្វើបាបចិត្តគេនោះបង មនុស្សខ្ញុំបើដាក់ចិត្តស្រឡាញ់អ្នកណាម្នាក់ហើយបានត្រឹមឃើញគេមានក្តីសុខក៏ខ្ញុំសប្បាយចិត្តហើយខ្ញុំអស់ចិត្តដែរបើសិនជាប្រុសម្នាក់នោះមិនមែនជាខ្ញុំក៏ដោយពេលខ្លះយើងស្រឡាញ់មនុស្សស្រីម្នាក់មិនប្រកាសថាត្រូវយកគេឲ្យបានបើសិនជាមែននោះវាគ្រាន់តែជាតម្រូវការផ្ទាល់ខ្លួនតែប៉ុណ្ណឹង នេះបើសិនជាស្រីណាបានឌីណាស្រឡាញ់ច្បាស់ជាសំណាងហើយ ខ្ញុំសំណាងមិនដល់ទេព្រោះបានត្រឹមតែមើលគេមើលថែនាងពីចម្ងាយស្ដាប់ទៅកំសត់ណាស់ត្រូវទេបង ជាកូនប្រុសត្រូវតែរឹងមាំតស៊ូដើរទៅមុខបន្តទៀតណោះ តោះបង តោះ អូនណាងជួយឲ្យយាយបងតិចមើលរឿងនិស័យស្នាចិត្តខ្មៅពេលដែលតួស្រីដឹងថាតួប្រុសដែលជាប្តីបានក្បត់ចិត្តនាងហើយទៅយកប្អូនស្រីខ្លួនឯងដែលស្រីបំផុតអញ្ចឹងបន្ទាប់ពីគេបែកគ្នាបងចង់ថាឲ្យតួស្រីយកប្រុសក្មេងដើម្បីឌឺចិត្តប្តីអូនឯងគិតមិនដែរ មិនចាំបាច់ទៅបញ្ឈឺចិត្តប្តីទៅអីបង ចុះបើតួស្រីគាត់ឈឺចិត្តហ៊ីងហើយត្រាំនៅក្នុងសមុទ្រទឹកភ្នែកទៀតហើយនៅពេលដែលនាងដឹងថាប្តីនិងប្អូនស្រីបានក្បត់ចិត្តយ៉ាងឈាមត្រជាក់អូនឯងគិតមើលមនុស្សស្រីណាទទួលយកបាន ហើយមូលហេតុអីចាំបាច់ទៅបញ្ឈឺបញ្ជួបបន្សោចធ្វើអញ្ចឹងអត់បញ្ជាក់ថាតួស្រីគាត់មានក្តីសុខទេយើងគួរតែបង្កើតចំណងបញ្ហាឲ្យតួប្រុសក្មេងនោះចូលមកជួយតួស្រីដល់កម្លាំងចិត្តឲ្យគាត់លួងលោមគាត់ដើម្បីឲ្យគាត់មានភាពក្លាហានបន្តដំណើរទៅមុខទៀតបើទោះបីជាគ្មានស្វាមីនៅក្បែរខ្លួនក៏ដោយ មានអីសំហេតុផលតាតែអូនឯងគិតថាសាច់រឿងមានមិនដែរ ល្អដែរបងតែសាច់រឿងបែបហ្នឹងគឺមានច្រើនគួរសមដែរ បងដឹងតែបងចង់ឲ្យតួស្រីគ្រាន់តែពឹងប្រុសក្មេងដើម្បីឲ្យគ្រាន់តែធ្វើស្លាញ់គ្នាឯងអត់បានស្លាញ់គ្នាមែនតើទេរឿងរបៀបអញ្ចឹងភាគច្រើនចាប់ happy ending តែបងចង់ឲ្យបញ្ចប់របៀប sad ending វិញវាប្លែកពីគេជាងមិនដែរ ក៏ល្អហ
ផ្លែម្យ៉ាងដែរតាបងចុះបើសិនជាទូផុសនោះឆ្លាញ់ទូស្រីប៉ាត់មែនទៅតើយើងគួរធ្វើម៉េចទៅហើយណាក៏យើងគួរតែគិតដល់អំពើល្អមកគេដែលធ្វើចំពោះទូស្រីដែរ អត់ទេតែប៉ាទៅពីរអ្នកគេបានស្លាញ់គ្នាឯងពីព្រោះថាគេបាននិយាយគ្នាហើយឯងថាពួកគេគ្រាន់តែស្លាញ់គ្នាលេងលេងអញ្ចឹងចុងក្រោយទូផុសអត់អាចស្លាញ់ទូស្រីទេមើលបងឯងកុំចិត្តតែប្រឡាប់ស្អីរឿងបងមើល អញ្ចឹងក៏ផ្លែម្យ៉ាងដែរបង មែនហើយគឺបងចង់ឲ្យទូប្រុសហើយនឹងទូស្រីចង់បញ្ចប់គឺអត់បានជួបគ្នាអញ្ចឹងទៅវាធ្វើឲ្យអ្នកគ្រប់គ្រងរៀងស្ងាត់ចិត្តនៅពេលដែលចុងក្រោយទូប្រុសអត់បានគ្នាជាមួយទូស្រីបែបលក្ខណៈ sad ត្រង់ទីធំហ្មងណា sad ending តែបងខ្លាចថាចុងក្រោយអ្នកគ្រប់គ្រងតាមគប់ដុតបាត់សុតទេ មិនដល់ថ្នាក់ហ្នឹងទេបង សុំចូលរួមផងបានទេ នេះយ៉ាមិនឯងដឹងតាគ្នានៅហ្នឹង មានតែពិបាកបើឯងនឹងគ្នាអាសាមកទីនេះសឹងអីតែបាត់ឯងមកទីនឹងឃើញឯងតែផ្លែថ្ងៃនេះមានកំឡុងទីណាមកដែរហ៎ថ្ងៃនេះនៅតែញ៉ាំបាយឆ្ងាញ់ឯងព្រោះអីមានក្រាស់នៅចិត្ត អូឌីណាគ្នាហៅមកញ៉ាំអីហើយពិភាក្សាគ្នារឿងការងារហ្នឹងណាហើយត្រូវនិយាយគ្នាពី concept សភៅទៀតហ៎ចុះហែងទៅស្រាប់មន្ទីរហ៎មិនអីបើថាមកជាទេគឺបួសហ្មងអី ណែវីឯងនិយាយចឹងយ៉ាត់ឌីណាគេយកច្រឡំថាគ្នានេះទៅធ្វើវត្ថុបុរាណអីទៅឌីណាជួយសង្គ្រោះស្ត្រីត្រកុដម្នាក់នេះផងបានទេកុំឲ្យខូចគេដេកឯណាណាឌីណាណា អូយអត់ទេបងណាទៅយកមនុស្សទៅចូលក្នុងសារមន្ទីរហ្នឹងបង ហើយលឺឲ្យធូរចិត្តបន្តិចហេតុតែគេណមួយអ្នកនិពន្ធមួយអ្នកឌីហ្សាញចង់ទៅធ្វើការនៅណាក៏បានឯងនេះទៅ office រាល់ថ្ងៃថ្ងៃខ្លះស្ទះផ្លូវស្ទះអូស្ទះនិយាយពី stress វិញនឹងចង់លើកស្វាយកូនតែម្ដង ចុះពេលបាក់លុយហ៎មានដែរល្អអញ្ចឹងអត់ អរេមានតែសុបាយចិត្តថែមកញ្ចប់ប្រាក់ខែដល់ដៃដូចបានឆ្នាំបំបត្តិក្បាលអញ្ចឹងសាក់លេខ1 អូនិយាយថាមិញចន្ទាខលមកគ្នាថាបងណានអត់តន់បានទៅដល់ office ទេតែគាត់បានជូនវ៉ាន់តម្លាក់នៅក្នុង office ហើយតាហើយអត់ដឹងថាតាណាបន្តទៀតចុះឯងមានដឹងអត់ថាបងណានគាត់តាណា គឺគ្នាមិនទៅដឹងកណាន់គេមិនមែនជាមនុស្សគេការងារណាក្រែងលោគេទៅជប់ភ្ញៀវទៅដឹងប្តីរបស់ឯងរវល់មិនទៀងម៉ោងមានអីគួរឆ្ងល់ទៅ អូក៏ដូចឯងថាដែរមើលទៅ ណែឯងជាម៉ែបងឬក៏ជាប្អូនបងហ៎បងហៅឯងទៅរៀនការងារនៅទីនេះមិនមែនហៅឯងទៅទូត្រាបងទេ ខ្ញុំជាអ្នកណាវាយគួរដឹងច្បាស់ក្នុងចិត្តហើយអូនស្រីរបស់បងនឹងធ្វើបងខកបំណង អញប្រហែលជាបានដឹងហើយឥឡូវនេះគឺមានសង្គ្រាមអនឡាញសង្គ្រាមដណ្ដើមស្រីញីប្រុសឈ្មោះជាដើម សួរព្រោះចង់ដឹងព្រោះមកទៅឯងនិយាយស្ដីដូចប្លែកៗ ទៅដល់ឯងគង់តែដឹងឯង ពេលវេលាអងស្នាមញញឹមធ្លុ